ក្លឹបអ្នកកសែតកម្ពុជាសហការជាមួយមូលនិធិខុនរ៉ាត់អដនេអបានរៀបចំធ្វើវេទិកាតុកមូលស្ដីពីច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននិងដំណើរការតាក់តែងសេចក្តីព្រៀងនិងបញ្ហាប្រឈមនៅព្រឹកថ្ងៃទី15មួយខែមីនាឆ្នាំ2005នៅសន្តិការសានវេដែលមានការចូលរួមពីតំណាងក្រសួងព័ត៌មាននិងអង្គការក្រៅរដ្ឋាភិបាលរួមទាំងអ្នកកសែតជាតិនិងអន្តរជាតិ លោកមីសុផាន់អនុរដ្ឋលេខាធិការក្រសួងព័ត៌មានបានថ្លែងនៅក្នុងវេទិកាថាក្រោយពីមានការចងអល់បង្ហាញពីសម្លេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រសួងព័ត៌មានក៏បានបង្កើតគណៈកម្មការធ្វើសេចក្តីព្រៀងច្បាប់ស្ដីពីការចាក់កដូជាស្ដីពីសិទ្ធិទទួលបានព័ត៌មានដើម្បីឲ្យច្បាប់នេះមានលក្ខណៈស្តង់ដារនិងផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋគ្រប់រូប លោកបានបន្តថាក្រុមការងារតតែងសេចក្តីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានកំពុងតែអនុវត្តតាមផែនការសកម្មភាពនិងពន្លឿនក្នុងការតតែងសេចក្តីព្រៀងច្បាប់សិទ្ធិទទួលបានព័ត៌មាននេះក្រុមការងារបានចងក្រងនិងនិពន្ធសេចក្តីព្រៀងច្បាប់នេះបានចេញជាក្រងឆ្អឹងរួចហើយដែលមាន8ចំពុកចែកចេញជា24មាត្រា លោកមីសុផាន់បានបញ្ជាក់ទៀតថារាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី5បានដាក់ចេញនូវយុទ្ធសាស្ត្រ ចតុកានដំណាក់កាលទី 3 និងបានកំណត់យកអាណត្តិទី5នេះក្នុងការកែតម្រង់ស៊ីជម្រៅនិងកំពុងតែមានសកម្មភាពយ៉ាងផុសផុល។